វិញបាទដាវីនដាច់សរសៃឈឺអីពេលនេះ ដើរចូលប្រេះម៉ាត់ម្ដាយឆ្វេងឆ្វេងរបស់អាទិត្យទៀត ដាវីនវាយកាត់រុះកែងកែងស្ដាំរបស់ដាវីនកែងរបស់ យកក្រុមត្រៀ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 មប្រុងព្រៀបប្រកួត គ្រុតគុណខ្មែរគូមិត្តភាពទី1ទឹកទី1។ អីចាស់ ទឹកទី1 គូទី1 គួបដៃគ្នាកធាក់ពីអាទិត្យ ទាត់កាត់ជើងក្រោមពីដាវីន លូកចូលពីដៃទាត់កាត់ បាទអាទិត្យនេះអត់តស្គាល់បរាជ័យ ឆ្វេងឆ្វេងស្ដាំញុកយកតែម្ដង បាទដាវីនរកទីទួលសមត្ថភាព វាយចូលម៉ាត់ម៉ាត់បោះជង្គង់ចាក់ចាក់ លូកចូលឆ្វេងឆ្វេងឆ្វេងមួយទៀត ឆ្វេងស្ដាំឆ្វេងស្ដាំ បដោដៃ អាយ៉ាចូលមកវិញ រៀងអស់ចំហតិច ដេញតាមគប់កៃឆ្វេង ចាក់ជង្គង់ស្ដាំ រូបកៃឆ្វេងកៃស្ដាំ ធាក់ចេញមួយពីអាទិត្យ គប់កៃស្ដាំសងវិញ ចូលប៉េះបាទពីដាវីន យ៉ាកៃរបស់ដាវីនទៀត បាទលូកចូលបោះជង្គង់កាត់ ចាក់ជង្គង់ បដោដៃលើ បដោដៃលើ ចាក់ជង្គង់ជង្គង់ចាក់ជង្គង់មួយទៀត ជង្គង់ចាប់កាច់កាច់ ហើយទាត់កាត់គ្រឿនក្អម ធាក់ចេញមួយពីអាទិត្យ បាទប្រាក់អាទិត្យវាយចូលពួរទឹកមួយ ចាប់គ្រាបោះជង្គង់មួយពីប្រាក់អាទិត្យ ដើរចូលជាបន្ត គប់កៃគប់កៃ លូកចូលបានម្ដាយ បាទអាទិត្យជាជាវាយលើ ហើយដាវីនកាបើថាវាយម្ដាយវាយវាយដៃមិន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 បដូរកើតទេ គឺគប់កែងពីចម្ងាយក្រែងមានហុងស៊ុយ បាទកែងរបស់ដាវីន អាទិត្យដកឃ្លៀបានតែសិន ប្រមូលទាំងហើមចាប់ជើងជប់ ទាត់កាត់គ្រឿងអមអាញាក្រាលនិយាយសិន ទាត់មកជើងចំប្រដាប់ការពារប្រដាប់មិញ បាទដើរចូលជាបន្ត ម៉ាត់ចូលពួរទឹកមួយ បាទដើរចូលបោះជង្គង់កាត់2 2តារាគប់កែងស្ដាំ2 បាទពីដាវីនពីដាវីនចាក់ជង្គង់មួយ ជង្គង់របស់អាទិត្យ លូកចូលពីដៃចាក់ជង្គង់របស់អាទិត្យ ដាវីនជាយាមវាយកាត់វាយកាត់ អាទិត្យអាទិត្យដើរចូល ដាវីនបោះជង្គង់កាត់ បោះជង្គង់កាត់ពីដាវីន គប់កែងស្ដាំពីពេជ្រដាវីន លូកចូលបានពីដៃឆ្វេង គប់កែងឆ្វេងកែងស្ដាំសងមកវិញ ចាប់គ្រឿងជប់រុះកែងហើយបត់កែងស្ដាំទៅមួយទៀតពីដាវីន អាចាស់ដកឃ្លៀបានតែសិន ដកឃ្លៀបានតិចតែបាត់បាត់កាត់ម៉ាត់កាត់ម៉ាត់សងទៅវិញពីដាវីន ចាក់ជង្គង់ពីដាវីន ជង្គង់អាទិត្យ លូកបានម្ដាយឆ្វេងរបស់អាទិត្យ ដកឃ្លៀបានតិច ដាវីនដេញតាមជាបន្តទៀត អាទិត្យដោច្រានចេញអត់ឲ្យ គប់កែអាឆ្វេងមួយកែឆ្វេងមួយទៀតរបស់អាទិត្យ ដាវីនដើរចូលវាយចូលពួរទឹកពីអាទិត្យ ដាវីនវាយលើវាយចូលពួរទឹកវិញ បាទដាវីនដាច់សរសៃឈឺអីពេលនេះ ដើរចូលប្រេះម៉ាត់ម្ដាយឆ្វេងឆ្វេងរបស់អាទិត្យទៀត ដាវីនវាយកាត់រុះកែងកែងស្ដាំរបស់ដាវីនកែងរបស់ដាវីន អាទិត្យវាយកាត់លើវិញពេញពេញដៃ បោះជង្គង់កាត់មួយ គប់កែងកែងឆ្វេងកែងឆ្វេងរបស់ដាវីន វាយកាត់អាស្ដាំពីពីដាវីន បាទអាទិត្យលូកចូលឆ្វេងឆ្វេងមួយទៀត វាយចូលធំសុំចែកគ្នាវាយម្នាក់ម្ដងដូចអាកាស ចាក់ជង្គង់ជង្គង់ជង្គង់មួយទៀត គប់កែងទៅលើមួយទៀត អូហូបាទទឹកទី1លេងគ្នាមកតែបងការប្រកួតតែ3ទឹកទេ អញ្ចឹងអត់មានពេលដកសងបច្ចេកវាយចូលពុងសុងសុកមួយណា យកបំបាត់ដៃស្ដាំ បោះជង្គង់កាត់ពីដាវីន អាទិត្យដើរចូលជាបន្តទៀត រុះកែងឆ្វេងរបស់អាទិត្យ ជាយាមគប់កែងស្ដាំ ដកថយផុតដកថយផុត ដើរចូលជាបន្ត បាច់ចូលពុងសុំចាក់ជង្គង់មួយពីដាវីន គប់កែងស្ដាំឆ្វេងរបស់ដាវីន អាទិត្យជាយាមវាយជង្គង់កាត់ គប់កែងអាស្ដាំមួយដល់អាទិត្យ វាយកាត់ទាត់កាត់ជើងក្រោមដាវីន យកបំបាត់ដៃស្ដាំដៃស្ដាំរបស់ដាវីន ចាក់ជង្គង់របស់អាទិត្យ អាទិត្យដើរចូលវាយចូលពួរទឹក ដាវីនវាយកាត់ដល់កែងពីក្រោយ ចាក់ជង្គង់មួយ បាច់បាច់គប់កែងមួយទៀត បាទពូអាទិត្យមិញគាត់បែគាត់បែដែររៀងអស់ខ្យល់បានតិច ដើរចូលជាបន្តពីដាវីន ចាប់គ្រាមកចាក់ជង្គង់ពីអាទិត្យ ជង្គង់របស់ដាវីនរួញអឹបទៅនឹងខ្សែរិញ ជាង10វិនាទីចុងក្រោយទៀតសម្រាប់ការប្រកួតរបស់អ្នកទាំងពីរ បាទតាំងគុំដើរចូលបដោដៃម្នាក់វាយលើម្នាក់វាយក្រោម ទាត់ជើងក្រោមមួយពីអាទិត្យ អាទិត្យទាត់កងស្មងគ្នាជាមួយដាវីន ចាប់ទឹកទី1។ បាទអរគុណច្រើនប្រិយមិត្តទស្សនិកជន បាទយើងទស្សនារូបភាពការពីទឹកទី1ស្តង់ បាទត្រង់នេះគឺលុកកណាត់ដៃឆ្វេងស្ដាំរបស់អាទិត្យ បាទចូលទៅជ្រុងសង្វៀន បាទសងឆ្វេងស្ដាំមកវិញពីកីឡាករបង្គោលក្រហម បាទគឺដាវីន បាទភ្ញុកចូលទៅប្លោះឃុំ បាទព្យាយាមបាទបត់កែងកាត់ម្នាក់មួយ បាទជង្គង់របស់ដាវីន បាទកែងខ្លីរបស់អាទិត្យ អាទិត្យដើរចូល បាទវាយចំថ្ងៃអាទិត្យថ្ងៃរបស់ខ្លួនផងទៅហើយ បាទព្យាយាមបាទលុកម្ដាយឆ្វេងបោះជង្គង់របស់ដាវីនសមកវិញ បាទអាទិត្យព្យាយាមប្រើកណាត់ដៃនេះ អូយបាទភ្ញុកស្ដាំរបស់ដាវីនបៃមិញ បាទចូលពេញ បាទចូលពេញសៀតផ្កាថែមមកដៃស្ដាំទៀត បាទចូលអធៀមហើយក៏បោះជង្គង់ស្ដាំកាត់ បាទអាទិត្យនៅតែបន្តព្យាយាមដាក់ចូល អូយបាទនេះបងប្អូនយើងបាទនៅអត់ស្ងៀមគាត់ថាគាត់ហូរតាម បាទចេញកាយវិការតាម បាទគ្រុតគុណខ្មែរគូមិត្តភាពទី1ទឹកទី2។ បាទជាបន្តទស្សនាការប្រកួតដ៏ជួយចិត្តឈានចូលមកដល់ទឹកទី2 បាទសិស្សរបស់លោកគ្រូពេញសុផាន់បង្គោលក្រហម ប៉ាសិស្សរបស់លោកគ្រូផាយ៉ាបង្គោលខៀវ បាទប្រវត្តិគឺថាប៉ាប្រហែលគ្នា ម្នាក់5ដងម្នាក់4ដង បាទគ្រាន់តែថាបង្គោលខៀវគេថាបាត់ពិសោធន៍គេល្អជាង បាទគឺអត់ដែរចាញ់ទេបង្គោលខៀវ បាទឈ្នះ4ស្មើ1 បាទសម្រាប់អាទិត្យណាញាក់បន្តិចសិន បាទចាក់ជើងក្រោមស្ដាំរបស់អាទិត្យ ជាយាមបាទលុកកណ្ដាប់ដៃឆ្វេងដាវីនរ៉ាប់ បន្តទៅពីរ៉ាប់ហើយដាក់ដាក់ចូលកណ្ដាប់ដៃឆ្វេងស្ដាំ បាទកែងខ្លីរបស់ដាវីន បាទអើព្យាយាមបាទប្រើតាមវេជ្ជករតាមឌីសនី បាទទាត់ជើងក្រោមម្នាក់មួយ បាទគូថ្នាល បាទគូទម្ងន់ស្រាលក៏ប៉ុន្តែបាទកណ្ដាប់ដៃអស់ទាស់តែម្ដង បាទញាក់ញាក់មួយសិន បាទទាត់ជើងក្រោម បាទអញ្ចឹងគេថាប្រភេទទម្ងន់ណាក៏ដោយឲ្យតែថាមានសមត្ថភាពធ្វើបានល្អបាទពីសង្វៀនរបស់គ្រុឌគុនខ្មែរគឺថាបន្តផ្ដល់ឱកាសជាពិសេសគឺថាបានលេខពានលេខរង្វាន់ធំបាទដូចថ្ងៃនេះអញ្ចឹងគេថាការប្រកួតដណ្ដើមពានគីឡូត្រឹម25ទេប៉ុន្តែប្រាក់រង្វាន់ដល់ទៅ4លានរៀលឯនោះបាទដើរចូលរបស់ដាវីនវិញម្ដងបាទចាក់ជើងក្រោមរបស់អាទិត្យកណ្ដាប់ដៃបាទកែងខ្លីរបស់អាទិត្យណែបាទកន្លែងចកេះឌឺបាទចាក់ជើងក្រោមឆ្វេងរបស់អាទិត្យបាទស្ទុះចូលណែកន្លែងឌឺមួយទៀតបាទពុកម៉ែបងប្អូនហូជូនគូនេះមួយមើលញាក់ចូលបាទបាទកណ្ដាប់ដៃឆ្វេងទាត់ស្ដាំសងមកវិញរបស់ដាវីនបាទកណ្ដាប់ដៃអាយ៉ាចូលជ្រុងបាទចូលជ្រុងណែបាទដាវីនចង់ប្រាប់ថាអាយ៉ាចង់លេងកណ្ដាប់ដៃជាមួយសិលរបស់គ្រូផាន់ទាញចេញអាយ៉ាចាំមិនចេះបាទបាទបាត់កែងស្ដាំខ្លីមួយណែកែងរើសបាទអាទិត្យក៏ប្រាប់ថាលឺល្បីថាសិលរបស់គ្រូផាន់ល្អដៃចង់សាកកណ្ដាប់ដៃមើលបាទដូរកណ្ដាប់ដៃគ្នាចូលមកជង្គង់របស់ដាវីនកាច់ទៅវិលកែងរបស់ដាវីនអាយ៉ាថេនអាទិត្យបាទថេនអាទិត្យបាត់ពិសោធន៍អត់ដែរចាញ់ផងបាទអាចថានៅបន្តឈ្នះទៀតឬក៏ថាស្គាល់ពីចាញ់លើកទី1បាទបោះជង្គង់របស់ដាវីនបាក់កែងខ្លីរបស់ដាវីនកែងខ្លីរបស់ដាវីនបាទកែងកាត់សមវិញបាទទាត់ស្ដាំកែងរបស់ដាវីនបាទអាយយបាទចូលទៅបោះជង្គង់បាទបោះជង្គង់ពេញរបស់ដាវីនបាទដាវីនអាយ៉ាបាទសិស្សរបស់លោកគ្រូផាន់ណែបាទមានចេះតែដៃណាកែងជង្គង់មកកាផ្លេបាទកែងជង្គង់មកកាផ្លេអញ្ចឹងថាដាវីនគេថាចង់បំបីកំណត់ត្រាចង់បញ្ឈប់ភាពបណ្ដាចាញ់របស់បាទប្រាក់អាទិត្យប៉ុន្តែបានឬប្រមាណយើងបន្តទស្សនាជាបន្តទៀតបាទពេលវេលានៅសល់វែងឆ្ងាយសល់40វិនាទីជាងបាទបោះជង្គង់របស់ដាវីនរុញចេញបាទណែប្រាក់អាទិត្យប្រើកណ្ដាប់ដៃស្ដាំភ្ញុកជុំវិញអាចាស់កែងខ្លីអត់អីទេបាទកំពុងតែព្យាយាមសម្លឹងមើលដូចគ្នាបាទបដូរគ្នាបាទដង្ហើមបាញ់មិញបាទកណ្ដាប់ដៃស្ដាំរបស់អាទិត្យចូលចាប់គ្រាជាប់ធ្វើអ្វីមិនកើតលោកគ្រូលងសំអឿនចាប់បបែកបាទ20វិនាទីចុងក្រោយបាទបញ្ចេញស្នៀតមកជាបន្តទៀតបាទការប្រកួតគឺត្រឹមតែ3ទឹកទេបាទលោកកណ្ដាប់ដៃស្ដាំរបស់ដាវីនអាទិត្យចាប់បានបាទគ្រាកកមករុញបាទរុញមកក៏ដួលខ្លួនឯងបាទដួលខ្លួនឯងហើយក៏ក្រោកឡើងបន្តការប្រកួតជាបន្តទៀតអទៅហើយបាទទាត់ឆ្វេងអាយ៉ាបាទទាត់ត្រង់នេះបាទមកជើងរបស់អាទិត្យត្រង់នេះគេថាអត់ចំដាវីនទេត្រូវប្អូនរបស់ដាវីនបាទចប់ទឹកទី2ល្មមបាទអរគុណណាស់ស្វាគមន៍មកកាន់ការប្រកួតជាបន្តទៀតយើងឈានចូលដល់ទឹកទី3យ៉ាងណាទស្សនារូបភាពការប្រកួតមុននេះបន្តិចសិនបាទនេះរូបភាពបង្ហាញជូនបាទដើរចូលមួយដៃស្ដាំរបស់បង្គោលក្រហមពេជ្រដាវីនសងក្តាប់ដៃឆ្វេងទៅវិញរបស់ប្រាក់អាទិត្យបង្គោលខៀវបុកមកដៃស្ដាំមកបន្តថែមឆ្វេងមកមួយទៀតក្តាប់ដៃ3ដៃ4ដៃផ្ទុំទួនបាទចូលចាប់គ្រាទាញគណែកែងរបស់ដាវីនបង្គោលក្រហមចាក់ជង្គង់ស្ដាំទៅមួយទៀតបាទទាញមកចាក់ជង្គង់ឲ្យដើរចូលដូចគ្នាមួយដៃឆ្វេងរបស់បាទប្រាក់អាទិត្យបាទចាក់ជង្គង់សងពីដាវីនបាទក៏បន្តឈានចូលដល់ទឹកទី3អ្នកទឹកចេញក្រៅគ្រុឌគុណខ្មែរគូមិត្តភាពទី1ទឹកទី3ជាទឹកផ្ដាច់ព្រាត់ទស្សនាទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់យើងនៅសល់ការប្រកួតជាច្រើនគូទៀតបងប្អូនបាទចាប់គូនេះឈានចូលដល់ការប្រកួតគូ Foreman Tournament តតឆ្វេងរបស់ប្រាក់អាទិត្យបង្គោលខៀវបាទតតក្រោមមួយទៀតពីប្រាក់អាទិត្យតតឆ្វេងមួយទៀតរបស់ប្រាក់អាទិត្យយ៉ាបាទកលែងចកេះមួយទៀតធ្វើឲ្យអាទិត្យញញឹមបាទកលែងចកេះអត់ចាញ់លោកគ្រូឡុងសំអឿនទេបាទតតឆ្វេងពីប្រាក់អាទិត្យកលែងមួយទៀតបាទសូមសំលេងហោមួយបងប្អូនមើលបាទកលែងអីក៏កលែងយ៉ាងនេះបាទតតស្ដាំរបស់ដាវីនបាទគួរដៃគ្នាមួយតតជើងក្រោមពីប្រាក់អាទិត្យមួយដៃឆ្វេងតតស្ដាំរបស់អាទិត្យមួយដៃឆ្វេងពីអាទិត្យតតស្ដាំពីដាវីនតតស្ដាំមួយទៀតពីដាវីនតតស្ដាំសងពីប្រាក់អាទិត្យមង្គលខៀវបាទចូលដល់ទឹក3នេះនិយាយថាចកេះកលែងយកចកេះទុនដូចបងមូលនីដែរណាចកេះណាបាទទៅបន្តទៀតចាប់គ្រាទាត់ស្ដាំរបស់ប្រាក់អាទិត្យចាប់គ្រារុញបាប់ត្រឹមសវៀនទាត់ឆ្វេងរបស់ប្រាក់អាទិត្យទាត់ស្ដាំពីដាវីនទាត់ជើងក្រោមដូរកណ្ដាប់ដៃគ្នា ទាត់ស្ដាំរបស់ដាវីនទាត់ស្ដាំពីប្រាក់អាទិត្យទាត់ស្ដាំរបស់ដាវីនបាទរុញគ្រាចេញដូចគ្នាបុកមួយដៃឆ្វេងរបស់ប្រាក់អាទិត្យចាក់ជង្គង់ពីដាវីនជង្គង់ដាវីនបាទលោកអញ្ញាកដាលក៏ចាប់ញែកបបីមួយដៃស្ដាំរបស់ដាវីនចាក់ជង្គង់ចាប់គ្រារុញចាក់ជង្គង់ស្ដាំសងរបស់ប្រាក់អាទិត្យជង្គង់របស់អាទិត្យលោកលងសំអឿនចាប់បំបីចេញសិនទាត់ឆ្វេងរបស់ប្រាក់អាទិត្យមួយដៃស្ដាំឆ្វេងរបស់ដាវីនទាត់ស្ដាំរបស់ប្រាក់អាទិត្យមង្គលខៀវបាទកូនសិស្សរបស់លោកគ្រូប្រាក់យ៉ាចាក់ជង្គង់ពីដាវីនបាទកូនសិស្សលោកគ្រូពេញសុផាន់ទាត់ឆ្វេងស្រាលស្រាលតិចសិនមួយដៃឆ្វេងរបស់ប្រាក់អាទិត្យមួយដៃស្ដាំរបស់ដាវីនទាត់ស្ដាំពីដាវីនមួយដៃឆ្វេងស្ដាំរបស់ដាវីនទាត់ស្ដាំមួយទៀតបាទចាប់គ្រាចាក់ជង្គង់ពីដាវីនបាទគ្រារុញទៅនឹងសង្វៀនលោកអញ្ញាកដាលក៏បំបីបាទទស្សនាជាបន្តញាក់មួយពីរ ទឹកទី3ត្រូវបានបញ្ចប់ បាទអរគុណចប់ទឹកទី3បាទអរគុណណាស់3ទឹកបានបញ្ចប់បាទចាំមើលជាមួយនឹងលទ្ធផលសម្រាប់ការប្រកួតរបស់កីឡាករទាំងពីរអត់អីទេបាទបទពិសោធន៍នៅថ្មីដូចគ្នាបងប្អូនណាបង្គោលក្រហមនេះប្រកួតបាន4ដងបង្គោលខៀវប្រកួតបាន5ដងបាទអញ្ចឹងអត់អីទេប៉ុន្តែសង្ឃឹមថាមកលើកក្រោយបង្ហាញឲ្យអស់ពីការប្រកួតជាងនេះទៀតបាទនេះទស្សនារូបភាពបងប្អូនរូបភាពយឺតការប្រកួតមួយនេះនៅក្នុងទឹកទី3បាទដើរចូលទាត់ឆ្វេងរបស់ប្រាក់អាទិត្យមង្គលខៀវមួយដៃស្ដាំសងពីដាវីនបាទសងដូចគ្នាទាត់ស្ដាំមួយទៀតពីប្រាក់អាទិត្យបាទដាវីនជាប្រើកណ្ដាប់ដៃសងទៅវិញដើរចូលទាត់កាប់ស្ដាំមួយទៀតប្រាក់អាទិត្យបាំងជួបថែមមួយដៃស្ដាំទៅមួយទៀតកន្លែងនេះបាទអរគុណអរគុណណាស់ការប្រកួតក៏បានបញ្ចប់បងប្អូនគូនេះបងប្អូនគាត់ថាក្រហមឬខៀវបាទបាទក្រហមឬខៀវបងប្អូនឥឡូវបាទគិតថាក្រហមសុំសំលេងមួយបាទជុំអគិតថាខៀវសុំសំលេងមួយអរគុណស្ដាប់ការប្រកាសលទ្ធផលជាផ្លូវការតែម្ដង បាទសូមអរគុណកីឡាករបង្គោលក្រហមពេជ្រដាវីនឈ្នះកីឡាករបង្គោលខៀវដោយ ទទួលយកធម៌ពលគ្មានជាតិហ្គាជាមួយគ្រុឌជួឆើច។